ចាសសូមជម្រាបសួរនិងសួស្តីដល់បងប្អូនទាំងអស់គ្នាណាចានេះខ្ញុំឈ្មោះស្រីពេជ្រជាតំណាងចែកចាយរបស់ក្រុមហ៊ុន OCS Original សម្រាប់នៅខាងប្រទេសកូរ៉េតាចំពោះបងប្អូនណាខ្លះដែលមានបញ្ហាមុខមួនមុនតូនមុនធំនិងក៏មិនស្អីគឺក៏បងប្អូនណាខ្លះដែលមានបញ្ហាមុខស្ដាងស្អីក៏មុខអាយរួយមុខខ្មោចជាដើមអញ្ចឹងបងប្អូនចូលជួយបារម្ភទីទៅណាបងប្អូនអាចសាប្រើបានជាមួយនឹងផលិតផល ក្រុមគូសុខតពតទាំងអស់នៅប្រទេសទាំងប្រទេសខ្មែរនិងប្រទេសថៃផងដែរណាចាតោះអញ្ចឹងបងប្អូនអាចមកប្រើបានជាមួយនឹងផលិតផល OCS Original សម្រាប់របស់យើងខ្ញុំបានណាចំពោះផលិតផល OCS Original សម្រាប់របស់យើងខ្ញុំមានរហូតដល់4មុខឯណោះណាបងប្អូនណាចំពោះលេបពេលយប់នេះសូមចេញពីស្រ័យសម្បត្តិរបស់ជប៉ុន 100%ដែរណាបងប្អូនណាហើយចំពោះលេបពេលថ្ងៃនេះសូមចេញពីទឹកដោះគោរបស់សហរដ្ឋអាមេរិក 100%តាមដងវាមានអត្ថប្រយោជន៍វាជួយទប់កាត់មិនឲ្យស្បែករបស់បងប្អូនស្បែកមុខបងប្អូនយាយថ្នាក់នឹងជួយបន្តស្បែកមុខបងប្អូននិងមាន UV ការពារកម្ដៅថ្ងៃដ៏អស់ដល់60%ណោះណាហើយចំពោះអត្ថប្រយោជន៍របស់ហ្វូមលាងមុខជាប់នេះវិញចំពោះបងប្អូនដែលមានបញ្ហាមុខជាប់មុខស្ដាងស្អីក្រហមបងអាឡាស៊ីឬមុខខ្មោចជាដើមចំពោះបងប្អូនអាចប្រើជាមួយហ្វូមពណ៌ខៀវនិងពណ៌លឿងនេះបានបងប្អូនណាហើយចំពោះបងប្អូនណាដែលមានបញ្ហាស្បែកមុខណាបងប្អូនជួយបារម្ភទីទៅបងប្អូនអាចមកសាប់ប្រាក់ជាមួយនឹងរីជនីសម្រាប់បានអឺខ្លួនតាមដង ហើយចំពោះអ្នកខ្ញុំនេះមានរឿងដំណាំចែកចាយទូទាំងប្រទេសតាមដងណាមិនថាប្រទេសឆ្នាប់ប្រទេសថៃប្រទេសក្រេឬប្រទេសជប៉ុនគឺខ្ញុំមានរឿងដំណាំចែកចាយទាំងអស់ណាបងប្អូនចង់មានចំណាអារម្មណ៍អាចទៅតាមតាម Facebook បងនេះខ្ញុំឈ្មោះស្រីពេជ្រឬក៏តាម Facebook ស្រីពេជ្រវិជ្ជាសម្រាប់ទូទាំងទីណាទី